ឯង100យើងមានការអីអូយម៉ែគ្រូឯងគ្មានរឿងអីច្រើនខាងរឿងផុសឈ្មោះនោះមកបាត់ទៅបាត់អត់មានអាណាមួយជាប់លាប់នឹងគេសោះកញ្ញាឯងឯងក្រយ៉ៅស្រីចង្រៃប្តីទៅងាប់ទៅគេកាភីទៀតនឹងម៉ែគ្រូកាភីអីម៉ែឲ្យនៅកម្មកោរងថ្ងៃកាភីអីមីឈ្កួតអញចង់បានន័យថាកាភីប្តីកែប្តីទៅងាប់អីអូមែនតើម៉ែឥឡូវម៉ែជួយគិតមើលត្រូវធ្វើម៉េចអីម៉េចនេះវាក់ចិត្តដល់ហើយរងថ្ងៃបីតែឈប់សិនអញដូចជាធំក្លិនស្អុយវាមកពីមាត់ថ្ងៃឬក៏មកពីខ្លួននឹងឯងឥឡូវយើងដឹងថាមូលហេតុអីហើយចាំបន្តិចនេះគឺជាត្បូងកែវមរកត7000ឆ្នាំថ្មនេះវាអាចជួយបំបាត់ក្លិនបានពេលខ្លះប្រោះងាប់ដោយសារតែក្លិនខ្លួននឹងឯងអញ្ចឹងយកវាទៅអូអរគុណម៉ែគ្រូអរគុណម៉ែគ្រូតែប៉ុណ្្នឹងលេងស្អុយទេព្រោះនឹងជាប់ហ្មងកាអើយកាស្រងស្រអើយសែនអេមនេះឲ្យវាថ្ងៃហ្នឹងគួយជ្រៀងម្នាក់ឯងដូចមនុស្សឈួតអញ្ចឹងហ៎ហាវាពងសុបាយចិត្តឲ្យខែនេះហ៎មានតម្លៃទេណាមិនអត់តម្លៃទេអេហ៎ហ្នឹងស្អីថ្ងៃលប់ពីអីគួយសុបាយចិត្តមួយដុំថ្មអើយមានខ្វងហ្នឹងណាវាទូចទេតែគេហៅវាថាថ្មសំណាងវាបានថ្មហ្នឹងទៅធ្វើឲ្យប្រុសវាស្រឡាញ់ឲ្យថ្មហ្នឹងវាអាចជួយកាត់ក្លិនស្អុយរបស់ខ្លួនខ្ញុំបានឲ្យខ្លួនខ្ញុំរងថ្ងៃវាស្អុយអើយថ្ងៃបានថ្មមកពីណាលោកឲ្យលោកបានពីម៉ែគ្រូគៀនផ្ទះនឹងចិត្តវត្តព្រៃចកហ្នឹងគេមានគ្រូគៀនផ្ទះហ្នឹងមានកោងហើយមាននឹងឈួតទេណាខ្លួននឹងឈួតមែនឃើញពាក់សពាក់អីស្មានដល់ធំត្រូវឈួតអីចឹងមួយថ្ងៃចង់បាត់ខ្លួនបាត់អីក៏អប់ចឹងហែមគិតតែទឹកអប់នៅសូណូ7គេប្រម៉ូសិនថ្ងៃវ៉ាឡេនថាយណាសូណូ7សាខានៅផ្លូវកម្ពុជាក្រមហ្នឹងមែនមានប្រម៉ូសិនទៅសិនចឹងហើយមួយថ្ងៃទៅប្រាប់ចាក់ឈួតសួស្តីអូនហាងសូណូ7សូមស្វាគមន៍ថ្ងៃបងមករកទីទឹកអប់ណាដែលក៏អប់បាញ់ទៅព្រោះជឿជាក់នឹងខ្លួនក៏អប់របស់ខ្ញុំហ្នឹងណាចាថ្ងៃអូនអូនចង់បានក្លិនផ្កាឬមួយក៏ក្លិនផ្អែមឬមួយក៏មានក្លិនគប់ជាច្រើនទេដែលអូនចង់ជ្រើសរើសហើយក៏មានទឹកអប់ប្រភេទជាពួកមេនិងពួកស៊ីនតើអូនចង់បានក្លិនមួយណាដែរអូនសំដាទេសិនមកមានរបស់ទេអត់មានអូនអាចតែបានមកឆ្លាញ់ទាំងអស់អូនអូយទឹកអប់ច្រើនដល់ហើយនេះស្រឡាញ់ខ្លះទាំងអស់ហើយសិតទឹកអប់ក៏អប់យកមួយណាបងចាប់ដាក់ខ្ញុំផងចាអូនស្រឡាញ់ខ្លួនមួយណាខ្ញុំស្រឡាញ់ទាំងអស់ណាមិនដឹងរើយកមួយណាលើកឲ្យជួយប្រាប់ខ្ញុំផងជួយដាក់ខ្ញុំផងអូនឯងយកតែខ្លួនណាអូនឯងស្រឡាញ់តែចុះអូនឯងយកខ្លួនមួយណាដែរអូនអុយហើយដូចវាយាយគ្នាដល់ហើយនេះហើយស្រឡាញ់ទាំងអស់ឥឡូវជួយសម្រេចចិត្តខ្ញុំតិចមើលថាខ្ញុំគួរយកមួយណាអូនឯងយកមួយណាក៏បានដែរអូនអុយយាយដែរចូលគ្នាសោះបងមានបកកលកផ្សេងទៀតអត់មានតែអូនមានតែចែមួយនឹងឯងអឺចាំទៅអញតែឥឡូវយកមួយនេះក៏បានដែរមកក្អោខ្លាំងណាស់សួរចាយដល់មានប្រយោជន៍អីសោះចាយខ្ចប់អីយោអូនចាយខ្ចប់ដៃស្អាតមកចាចឹងអរគុណអូយមានលូកាទៀតហើយមកចូលមកមួយថ្ងៃមិនឃើញចាចាអូនមានលូកាទៀតទិញ10ថែម2អូនហើយក៏បងមានការពីខ្ចប់ដែរអូនណាការស្អាតតែដឹងព្រោះខ្ញុំចង់បានមួយណាចង់សួរវាសិនថាវាឆ្លៃមួយណាបើវាឆ្លៃមួយណាចាំមកវិញខ្ញុំទិញឲ្យក៏បានដែរប៉ុនចាតងឯងប្រើជុំគ្នាទៀតណាសួស្តីអ្នកទាំងអស់គ្នាបងអ្នកទាំងអស់គ្នាត្រូវការជាមួយនឹងទឹកអប់ដែលមានគុណភាពល្អដែលមានដូចជាទឹកអប់ស៊ីនក៏មានប្រភេទជាទឹកអប់លីក៏មានកុំភ្លេចអញ្ជើញមកហាងសូណូ7ហើយសម្រាប់ថ្ងៃនេះក្តីស្រឡាញ់ខាងមុខនេះហ่าគឺហាងសូណូ7មានប្រម៉ូសិនពិសេសនឹងច្រើនមែនតើគឺទឹកអប់នេះហ่าតម្លៃពេញរបស់វាគឺ10ដុល្លារបច្ចុប្បន្នសល់តែ2ដុល្លារ8កាក់ហើយ2ដុល្លារ8កាក់ហ្នឹងថែមជូនទឹកអប់នេះ2ដបទៀតហើយសម្រាប់ទឹកអប់ស៊ីនដែលនាំចូលមកពីប្រទេសបារាំងហ่าគឺមានបច្ចុប្បន្នតម្លៃពី30រហូតដល់ 80% ហើយទិញមួយដបថែមជូនមួយដបហើយប្រម៉ូសិនហ្នឹងគឺចាប់ដើមនៅថ្ងៃទី13 14 15ហើយចាប់ពីម៉ោង2ល្ងាចរហូតដល់ម៉ោង4ល្ងាចអ្វីដែលកាន់តែពិសេសសូណូ7មានលក់ផ្កាទៀតហ្នឹងហើយហើយមានទាំងផ្កាស្រស់ផ្កាចំហុយផ្កាដាក់ក្នុងកែវទៀតមានកំសត់តែម្ដងហើយសុខកលាយក៏មានដែរហើយប្រម៉ូសិនពិសេសសម្រាប់ផ្កាហ្នឹងគឺទិញ10ដើមថែមជូន2ដើមហើយហ្វ្រីការវិខ្ចប់ទៀតហើយប្រម៉ូសិនផ្កាហ្នឹងគឺចាប់ដើមនៅថ្ងៃទី13និងថ្ងៃទី14ជាងអ្នកទាំងអស់គ្នាដែលគាត់ចង់កំងទិញផ្កាអីចង់ខ្ចប់ផ្កាជូនមនុស្សទីស្រឡាញ់អីអាចអញ្ជើញមកសូណូ7បានណាអ្នកទីតាំងសូណូ7គឺមានអាស័យដ្ឋាននៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមខាងកើតស្តុកណាមជីងចម្ងាយ50ម៉ែត្រឬមួយក៏អ្នកទាំងអស់គ្នាអាចទៅតាមការលេខទូរស័ព្ទ086 913 និង010 501ឬមួយក៏អាចចូលទៅកាន់ Facebook page Zono 7 Perfume ចង់ប្រើចង់និយាយថាស្រឡាញ់មិត្តទាំងអស់គ្នា